មេប៉ោះនៅគោកបាសរដ្ឋបាលស្រែចាត្រូវបានដកចេញពីមុខដំណែងក្រោយបញ្ឈប់ការស៊ំដែងក្រុមសិល្បៈលខោនបាសាក់ទាំងកណ្ដាលយុបបណ្ដាលឲ្យផ្ទុសប្រតិកម្មពីមហាជនពេញបណ្ដាញសង្គមតែម្ដងដោយដាល់ប្រចាំមិត្តបានដឹងហើយថាមហាជនបានផ្ទុសប្រតិកម្មនឹងរិះគន់យ៉ាងចាស់ដៃនៅលើបណ្ដាញសង្គមក្រោយពេលដែលលោកមេប៉ោះ ខុមស្រៃចាឡើងលើឆាកកាន់ក្បាលไมក្រូហ្វូនហាមខွាត់ក្រុមសម្ដែងសិល្បៈលខោនបាសាក់ថាมันបានជួនដំណឹងនឹងសំជបាប់ទៅមូលដ្ឋានរបស់ខ្លួនទាំងស្ថានភាពស្រវឹងស្រានិងនិយាយដោយត្រដិតត្រដិតបើយោងតាមប្រភពព័ត៌មានដឹងថានៅរាត្រីយប់ទី3នៃការសម្ដែងសិល្បៈលខោនបាសាក់ជួនប្រជាពលរដ្ឋទស្សនានៅក្នុងពិធីបុណ្យកឋិនទានមួយនៅទីបរិវេណវត្តភូមិអូលុងខុមស្រៃចាស្រុកស្នួលខេត្តក្រចេះក៏ស្រាប់តែលេចមុខលោកម៉ែប៉ោះអ្នកប្រាថ្នាបាលខុមស្រៃ ការបានចោះទៅរករឿងនឹងឲ្យបញ្ឈប់ការសំដែងសិល្បៈលខោនបាសាក់ក្នុងឯកសន្តានជាមេប៉ុសនៅកោបាលទាំងស្ថានភាពស្រវឹងស្រាផងនោះដោយបានចាប់ប្រកាន់ទៅកាន់ក្រុមសិល្បៈថាมันបានជួនដំណឹងនិងมันបានបង្ហាយលិខិតអនុញ្ញាតណាមួយដល់មូលដ្ឋានគ្រឹះគ្រងរបស់ខ្លួនក្រុមសិល្បៈលខោនបាសាក់បានប្រតកម្មទៅកាន់លោកមេប៉ុសដោយបានលើកឡើងថាក្រុមខ្លួនมันមិនមកសំដែងដល់ចិត្តឯនេះទេការរៀបចំឈុតឆាកសំដែងនេះគឺប្រជ័យអតិកាវត្តជួលមកសំដែង ហើយការសំដែងនេះបានពីយប់រួចមកហើយតើបមកយប់ទី3ក៏ស្រាប់តែមានការហាមខ្វាត់ឲ្យបញ្ឈប់ការសំដែងក្រោយការប្រតិកម្មខ្លាំងពីសํานាក់ក្រមអ្នកសិល្បៈនិងប្រជាពលរដ្ឋលោកមេប៉ោះរូបនោះក៏បានឡើងលើឆាកធ្វើការបកស្រាយសុំតោះនៅលើឆាកលខោនភ្លាមភ្លាមផងដែរមានមតិរិះគន់ច្រើនក្នុងបណ្ដាញសង្គមលើកឡើងថានគរបាលមូលដ្ឋានมันមានសមត្ថកិច្ចក្នុងការចេញច្បាប់អនុញ្ញាតឲ្យសំដែងលខោនបាសាក់ទេគឺមានតែសាលាឃុំសាលាស្រុកតែប៉ុណ្ណោះនគរបាលមូលដ្ឋានមានទូ ទេត្រឹមតែការទិះសំទេសុកសម្ដាប់ធ្នាប់ជុំវិញកន្លែងសម្ដែងតែប៉ុណ្ណោះក្នុងសកម្មភាពនេះមហាជនជាច្រើនបានផ្ទុះប្រតិកម្មចំពោះទង្វើរបស់លោកមេប៉ោះស្រៃចាផងដែរបើយោងតាមប្រភពពីលោកតេបវាសនាប្រធានមន្ទីរវប្បធម៌ខេត្តក្រចេះបានប្រាប់ឲ្យដឹងថាក្រោយការប្រជុំរវាងកញ្ញាមេបញ្ជាការឯកភាពខេត្តមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តក្រចេះរួមទាំងភ្នាក់ងារពពាន់ផ្សេងៗបានសម្្រាចដកលោកមេប៉ោះឃុំស្រៃចាចេញពីតំណែងក្រោយមានរវិធជាមួយនឹងក្រុម account <coughs> ដែលកំពុងតែសំដែងនៅក្នុងវត្តអូឡុងស្ថិតក្នុងខុំស្រៃចាស្រុកស្នួលខេត្តក្រចេះកាលពីយប់ថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2023កន្លងទៅដោយលោកតេបិស្នាបានបញ្ជាក់ថាខ្ញុំទៅតែបានប្រជុំចប់អំបញ្ញមិញយើងបានឯកភាពគ្នាដកមេប៉ោះនឹងចោលហើយបើយោងតាម video clip ដែលមានរយៈពេល14នាទីនិង42វិនាទីលោកយឹងសំអឿនហៅឌួងមេប៉ោះខុំស្រៃចាបានលើកឡើងថាលោកក្រន់តែទៅសួននាំលិខិតដែល អនុញ្ញាតច្បាប់ប៉ុណ្ណោះព្រោះប្រសੰងនិងគណៈកម្មាធិការវត្តពុំបានជូនដំណឹងពីការសំដែងលកខោនេះទៅកាន់លោកទេយ៉ាងណាក្តីលោកមេប៉ោះអាងថាលោកគ្មានបំណងហាមឃាត់ការសំដែងឡើយរីឯលោកតេបវាសនាថាការស៊ូណោមរោគលិខិតសុំច្បាប់នោះលោកមិនបដិសេធឡើយប៉ុន្តែមិនគួរស៊ូណោមនៅលើវេទិកាឡើយគួរតែទៅសួរនៅគន្លែងស្ងាត់ណាមួយកុំឲ្យរំខានដល់សកម្មភាពសំដែងលោកថាប៉ូលីសក៏ត្រូវមានក្រមសីលធម៌ដែរឡានទៅសួរគេពេលគេ កំពង់លេងលើឆាកនោះមិនដាច់កើតទៅខាត់គេធ្វើអីហើយចោះគេលេង២៣ថ្ងៃហើយម៉េចមិនទៅខាត់គេមិនទៅខាត់គេពេលគេលេងបាន៣ថ្ងៃហើយនេះជាចម្ងល់របស់លោកប្រធានមន្ទីរវប្បធម៌ខេត្តក្រចេះនៅក្នុងវីដេអូឃ្លីបដដែលក្រុមអ្នកស៊ំដိုင်းលក្ខោនអះអាងថាលោកមេប៉ោចខាងលើបានគម្រាមដកទូរសាស្រ្តរបស់ពួកគេថែមទៀតផងក្រុមអ្នកស៊ំដိုင်းលក្ខោនម្នាក់បាននិយាយលើឆាកថាក្រុមលោកមានទូរនីតិតែសំដែងប៉ុណ្ណោះរឿងការងារសំចបាប់គឺជារឿងរបស់ប្រជា អធិការវត្តនិងគណៈកម្មាធិការវត្តមិនគួរមកសួរពួកគាត់ឡើយគេជួលខ្ញុំមកត្រឹមត្រូវតើបខ្ញុំមកលេងខិតអវ័យបានទៅយកចំក្រោយមកសួរនាំថាមានច្បាប់ឬអត់គណៈកម្មាធិការនិងប្រជាអធិការអញ្ជើញមកលោកគ្រូជួលខ្ញុំខ្ញុំមិនមែនចោរផ្លន់មកលួចលេងទេសុទ្ធតែប្រុងដកទូរសាពខ្ញុំទូរសាពខ្ញុំថោកទេត្រឹម300ទេបើសុំខ្ញុំឲ្យអ្នកលេខលខោនម្នាក់បានន័យដូចនេះនៅលើឆាកសម្ដែងដែលត្រូវបានផ្អាកលោកសាមណិលអភិបាល រចនាសម្ព័ន្ធបានប្រាប់ឲ្យដឹងដែរថាភ្នាក់ងារពាក់ព័ន្ធបានសម្រស់សម្រួលគ្នាអស់ហើយទោះជាយ៉ាងណា ការអានដវ័តច្បាប់សម្រាប់មេបពោះដែលមានជីវិតជាមួយនឹងក្រុមលកខោនលោកសាមណាលថាតើទាល់តែសួរអធិការស្រុកស្នួលផ្ដាល់លោកសាមណាលបានបញ្ជាក់ថាខ្ញុំបានຈັດឲ្យការយល័យធម្មការទៅទូលោកអរហើយករណីដែលលោកមេបពោះនោះទៅដោយខ្លួនឯងខ្ញុំបានឲ្យខាងអធិការកេអានដវ័តវិន័យកងកំពឡាំងអរហើយរឿងដកមេបពោះចេញពីតំណែងតាល់តែសួរខាងស្នងការរបស់គេព្រោះគឺជាសមត្ថកិច្ចរបស់ស្នងការខ្ញុំបានសំណូមពរឲ្យកេអានដវ័តវិន័យរួចហើយត្រង់កេអានដវ័ត យ៉ាងណាជាសមាតតិកិច្ចរបស់គេ ចម្ពោះការសុំច្បាប់សម្ដែងសិល្បៈលោកតេបវាស្នាប្រធានមន្ទីរវប្បធម៌ខេត្តក្ដចេះបានប្រាប់ថាកន្លងទៅការងារតាក់ទងនឹងវប្បធម៌ក្រសួងមានសមត្ថកិច្ចមិនសូវតឹងរឹងក្នុងការអនុញ្ញាតច្បាប់ឡើយដោយបងកកការងារងៃស្រួលដល់ក្រុមអ្នកសិល្បៈអាចបន្តអាជីពពិសេសផ្នែកល្ខោននិងសិល្បៈបុរាណឲ្យរស់រៀនមានជីវិតຢູ່អង្វែងលោកបានបញ្យលបន្ទាមថាកន្លងទៅយើងមិនសូវតឹងរឹងទេយើងធ្វើយ៉ាងណាឲ្យតែល្ខោនរស់រៀនមានជីវិតដូច្នេះពេកខ្លះ មានសំចបបហើយខ្លះក៏មិនបានសំចបបការសំចបបពាក់ព័ន្ធនឹងការសម្ដែងសិល្បៈវប្បធម៌ມັນមានកិត្តថាវិការឡើយប៉ុន្តែបើការប្រគំនន្ត្រីទៅយកប៉ុន្តែយកទៅតិទួចប៉ុណ្ណោះគេឲ្យតែសំចបបនៅឃុំឃុំសញ្ញ័យហើយបញ្ជូនទៅស្រុកឥឡូវសញ្ញ័យត្រឹមស្រុកពីមុនសញ្ញ័យដល់មន្ទីរប៉ុន្តែឥឡូវគេធ្វើប្រតិភូកម្មកុំឲ្យផ្ទេរពីស្រុកមកមន្ទីរប្រារព្ធរយៈពេលយូរ